ជាបក្សីដែលមានមាឌតូចល្មមតែមានសមត្ថភាពហោះហើរជាង 8000 គីឡូម៉ែត្រមកកាន់ប្រទេសកម្ពុជាយើងជំរាបសួរថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនមកស្គាល់សត្វស្លាបមួយប្រភេទដែលមានឈ្មោះថាសត្វទន្ទ្រានធំខ្ញុំជឿថាពុកម៉ែបងប្អូនយើងទាំងអស់គ្នាប្រកាសជាស្គាល់សត្វស្លាបមួយប្រភេទនេះច្បាស់ណាស់ភាគច្រើនយើងជួបប្រទះវានៅតាមវាលស្រែស្ងួតវាលស្មៅស្ងួតនិងមានដីរឹងសត្វទន្ទ្រានធំនេះផងដែរគឺជាបក្សីទេសសំប្រវេសឬបក្សីចំណាក់ស្រុកវាបានបម្លាស់ទីជាង 8000 គីឡូម៉ែត្រចេញពីទីតាំងរកចំណីនៅរដូវមិនបន្តពូជក្នុងប្រទេសអូស្ត្រាលីកាន់តំបន់ពងកូនមួយចំនួនដូចជាប្រទេសឥណ្ឌាភាគខាងលិចប្រទេសកម្ពុជាក្នុងនោះមានតំបន់ការពារទេសភាពបឹងព្រៃល្ពៅផងដែរគឺជាទីតាំងដ៏សំខាន់មួយសម្រាប់សត្វស្លាបមួយប្រភេទនេះពងកូនបន្ទាប់ពីការបង្កកំណើតត្រូវបានបញ្ចប់ពួកវាត្រូវបានកត់ត្រាថាត្រឡប់ទៅរកចំណីនៅក្នុងប្រទេសអូស្ត្រាលីវិញដោយជោគជ័យពីទីតាំងពងកូនសត្វទន្ទ្រានធំជាទូទៅមានកម្ពស់ប្រមាណជា23ទៅ24សង់ទីម៉ែត្រពេញវ័យជើងនិងចំពុះខ្លីកន្ទុយឆែកល្មមស្លាបវែងស្រួចសម្បុរដងខ្លួនពណ៌ត្នោតស្រាលពេលបន្តពូជរាងទ្រវែងបំពង់កសនិងជើងពណ៌ខ្មៅគល់ចម្ពុះក្រហមនិងចុងខ្នងសទីជម្រកវាលស្មៅវាលស្រែវាលភក់និងតំបន់ឆ្នេរជីវសាស្ត្រពងតាមវាលស្រែស្ងួតវាលស្មៅស្ងួតមានដីរឹងនិងស៊ីសត្វល្អិតរបាយប្រភេទទេសនប្រវេសនិងបន្តពូជនៅកម្ពុជាជាប្រភេទរងគ្រោះតិចតួចរដូវបន្តពូជចាប់ពីខែមិនិនាដល់ខែមិថុនាពងចំនួន2ទៅ3គ្រាប់វីដេអូនេះផងដែរក៏បានដល់ទីបញ្ចប់សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនា